បាទសួស្តីលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តរបស់ធុបព្រីជាទីមេត្រីបាទថ្ងៃនេះធុបព្រីខ្ញុំបានដកស្រង់នៅខ្សែភាពយន្តភាពចិនមួយរឿងក្រោមចំណងជើងថាអ្នកក្លាហានលាក់មុខបាទរឿងនេះពិតជាល្អមើលពិសេសមែនទែនបាទជាពិសេសគឺតួស្រីនិងតួប្រុសបាទសិតសឹងតែក្មេងៗស្អាតស្អាតតែម្ដងបាទរឿងនេះជារឿងចិនបុរាណបាទបើសិនបងប្អូនមានចំណាប់អារម្មណ៍ចង់ទស្សនានៅខ្សែភាពយន្តដ៏ល្អឯកនេះបាទកុំភ្លេចចុចនៅ link ខាងក្រោមនៃវីដេអូយើងនេះផ្ទាល់ឬបងប្អូនអាចចូលទៅកាន់ website របស់ធុបព្រីក៏បានដែរហើយបើចូលទៅកាន់ website របស់ធុបព្រីបាទបងប្អូនគ្រាន់តែបើកទៅលើ browser នៅក្នុងទូរស័ព្ទដៃឬកុំព្យូទ័ររបស់បងប្អូនហើយយើង search ពាក្យថា thupri.net គេចាប់ដើមអស់គ្នាបាទ OK ឥឡូវនេះបងប្អូនចូលមកដល់ Google ហើយចាប់ដើម search តែម្ដង T U B E F R E E .N E T enter ពងតែម្ដងតទៀតបងប្អូនចុចទៅលើពាក្យថា Tubefree OK បាទឥឡូវនេះចូលមកដល់ home page របស់ Tubefree ហើយបងប្អូនឃើញថាមានខ្សែភាពយន្តជាច្រើនចម្រុះតែម្ដងបាទមិនថាថៃខ្មែរចិនកូរ៉េបាទមានសពសារពើតែម្ដងថ្ងៃនេះបងប្អូនចង់ទស្សនានៅខ្សែភាពយន្តណាមួយអាចចុចលើរូបភាពនិងចំណងជើងបាន OK ឥឡូវនេះបងប្អូនចុចទៅលើបាទ menu ឆៃនេះតែម្ដងដើម្បីបាទយើងទស្សនានៅខ្សែភាពយន្តភាគចិនបាទនេះអ្នកក្លាហានលាក់មុខបាទរីផងដែរយើងមានពីភាគ1ដល់ភាគទី23ទៅហើយបងប្អូនមិនធ្វើឲ្យបងប្អូនទន្ទឹងរង់ចាំយូរទេបាទ OK សម្រាប់បងប្អូនដែលនិយមទស្សនាតាមរយៈទូរស័ព្ទដៃបាទដល់ពេលដែលបងប្អូនចូលមកមានតម្រងបែបនេះបាទនេះមិនពិបាកទេបងប្អូនណាចុចលើ menu tray 3ដងខាងស្ដាំដៃហើយយកពាក្យថាឆាញ់នេះខាងលើគេបាទជាការស្រេចតែម្ដងបាទ OK បងប្អូនស្គូលចុះក្រោមហ្នឹងនឹងឃើញហើយនេះបាទអ្នកក្លាហានលាក់មុខបាទចុចទៅលើវាពងជាការស្រេចបាទអរគុណមែនទែនបាទបើសិនជាបងប្អូនចូលមកហើយមិនឃើញរឿងយើងនៅតពូទី1ទេបងប្អូនក៏អាច search បានផងដែរបាទជាមួយនឹង Tubefree យើងខ្ញុំបងប្អូនអាចចុចទៅលើប្រអប់ search ខាងលើវាពាក្យថាអ្នកក្លាហានលាក់មុខបងប្អូនវាពាក្យថាលាក់មុខបានហើយបាច់វាពេញទេបាទ L បាទសំទោសលាក់បាទមួស្អូដល់ខមុខបាទ OK search ជាភាសាខ្មែរក៏បានភាសាអង់គ្លេសក៏បាន easy មែនទេបាទហើយជាមួយបងប្អូនដែលប្រើប្រាស់តាមរយៈកុំព្យូទ័រក៏អាច search បានផងដែរដែលចុចលើប្រអប់ search ខាងលើវាពាក្យថាលាក់មុខលួស្អាតដល់កបន្តក់មួស្អូដល់ខ enter ពងបាទបាទវានឹងចេញជាការស្រេចបាទអរគុណមែនទែនសម្រាប់បងប្អូនដែលតែងតែគ្រប់គ្រង free យ៉ាងខ្ញុំបាទកុំភ្លេចជួយចុចជួប Telegram យើងខ្ញុំមួយផងដើម្បីទទួលបានសារយន្តថ្មីថ្មីមុនគេអស់នឹងសៀតាមបណ្ដាញសង្គមនានាផងដែរបើសិនបងប្អូនមានចង្អុលមានសំណូមពរផ្សេងៗអាច comment ខាងក្រោមវីដេអូក្នុង YouTube នេះផ្ទាល់បានអរគុណច្រើនជម្រាបលា។